សួស្តីអ្នកទាំងអស់គ្នាយើងជួបគ្នាទៀតហើយហើយថ្ងៃនេះខ្ញុំមានប្រធានបទមួយទៀតហើយនិយាយអំពីកលលឹះខ្លះខ្លះដែលជួយអ្នកទាំងអស់គ្នាប្រឡងគ្រូបានជោគជ័យបាទថ្ងៃនេះខ្ញុំសូមជូន5ចំណុចដូចតទៅទី1គឺសរសេរអក្សរឲ្យបានស្អាតមានរបៀបនិងស្រួលមើលខ្ញុំសូមនិយាយអំពីការប្រឡងគ្រូបន្តិចការប្រឡងគ្រូនិងប្រឡងបាក់ឌុបគឺមិនដូចគ្នាទេប្រឡងបាក់ឌុបមានន័យថាអ្នកទាំងអស់គ្នាជាប់តែ237ពិន្ទុគឺអ្នកទាំងអស់គ្នាជាប់ហើយតែការប្រឡងជ្រើសរើសគ្រូគឺគេហៅថាការប្រឡងប្រជែងមានន័យថាមិនត្រឹមតែជាប់ពិន្ទុទេឧបមាថាពិន្ទុពេញ10ហើយយើងបាន5ជាប់ក៏មិនប្រកាសថាយើងជាប់ដែរគឺគេមានកលែងគេមានចំនួនដែលគេជ្រើសរើសយ៉ាងជាក់លាក់ខ្ញុំឧបមាថាឯកទេសគណិតឆ្នាំនេះគេយក10ហើយបេក្ខជនមាន500អញ្ចឹងពិន្ទុខ្ពស់ជាងគេនៅលេខរៀងទី1រហូតដល់លេខ10គឺគេឲ្យជាប់ចំណែកក្រៅពីនេះទោះជាបានពិន្ទុច្រើនយ៉ាងណាក៏ដោយគឺមិនជាប់ទេគឺគេយកតែពិន្ទុដែលច្រើនជាងគេពីលេខ1ដល់លេខ10ណាអញ្ចឹងបានជាប់ហើយក្រៅពីនេះគឺធ្លាក់ហើយមានន័យថាការប្រឡងគ្រូគឺពិបាកជាងការប្រឡងសញ្ញាបត្រមជ្ឈមសិក្សាទុតិយភូមិអញ្ចឹងដើម្បីអ្នកទាំងអស់គ្នាប្រឡងបានជោគជ័យអ្នកទាំងអស់គ្នាត្រូវតែប្រឹកប្រៀតគ្រប់ជ្រុងជ្រោយគឺទាំងអសទាំងអីអញ្ចឹងទៅព្រោះវាគឺជាការប្រឡងប្រជែងគ្នាណាតើតើយើងល្អជាងគេបានយើងជាប់អញ្ចឹងទី1ជាអត្តភាពនោះត្រូវតែសរសេរអសឲ្យបានស្អាតមានរបៀបហើយស្រួលមើលទៀតបើសេអសមិនស្អាតផងពិន្ទុយើងក៏តិចតាមនោះដែរអញ្ចឹងត្រូវតែសេឲ្យស្អាតហើយស្រួលមើលដើម្បីឲ្យអ្នកកែគាត់ស្រួលដែរនៅពេលដែលគាត់ស្រួលគាត់កែរបស់យើងក៏គាត់ស្រួលតាមនោះដែរអញ្ចឹងចំណុចទី1គឺត្រូវតែសេអសស្អាតហើយមានរបៀបនិងស្រួលមើលអ្នកទាំងអស់គ្នាត្រូវធ្វើឲ្យបានហើយសូមបញ្ជាក់ណាតែសេអសស្អាតនេះមិនមែនថាឲ្យតែសេតម្រងអសស្អាតដូចពុំទេមិនមែននិយាយអញ្ចឹងទេគឺមានន័យថាការតសេឲ្យមានឃ្លាមានបតាត់មានដកឃ្លាអីអក្ការវិរុទ្ធឲ្យត្រឹមត្រូវណាគឺមានចំណុចគឺចង់មានន័យថាអញ្ចឹងចំណុចហ្នឹងចំណុចទី2ទៀតគឺធ្វើលំហាត់ឲ្យមានលំដាប់លំដោយជាទូទៅខ្ញុំដឹងថាការប្រឡងលំហាត់ដែលគេចេញមកមិនមែនមានតែមកលំហាត់ពីលំហាត់ទេប៉ុន្តែទោះជាមានច្រើនយ៉ាងណាក៏ដោយបើសិនជាយើងអាចធ្វើបាន2រម៉ាំង1រម៉ាំង2រម៉ាំង3រម៉ាំង4រម៉ាំង5រហូតដល់ចប់តាមលំដាប់លំដោយបែបនេះគឺល្អមានន័យថាអ្នកកែគាត់ស្រួលមើលគាត់អាចកែសិលឹកកិច្ចការប្អូនបានតាមស្រួលមិនបបាក់រម៉ាំង1កនៅនេះអសខនៅអាសិលឹកទី2នោះរម៉ាំង2នៅក្រោយគេអញ្ចឹងគឺគាត់ប្របាក់កែអញ្ចឹងគាត់ក៏បន្ទុកទៅតាមនឹងដែរពេលខ្លះគាត់កែទៅភ្លេចចំណុចឧទាហរណ៍យើងរមាំង1អសកនៅស្លឹកទី1ស្រាអសខទៅនៅស្លឹកទី3អញ្ចឹងជួនកាលគាត់ភ្លេចដែរណាវាអាចមានកំហុសអាចបាត់បង់បន្ទុកយើងអញ្ចឹងជាសំណុំពរគឺឲ្យមានលំដាប់លំដោយប៉ុន្តែបើស្នេហ៍បងប្អូនថាលោកគ្រូឲ្យខ្ញុំអត់ចេះផងហ្នឹងឲ្យធ្វើលំដាប់លំដោយមិនអញ្ចឹងយើងគិតតាមនឹងទៅណាប៉ាន់បើចេះគឺធ្វើឲ្យមានលំដាប់លំដោយហើយបើមិនចេះទេឧទាហរណ៍លេខចេះលេខ1លេខ3លេខ5អញ្ចឹងលើធ្វើលេខ1លេខ3លេខ5មុនមកអាលេខ2ហើយនិងលេខ4យើងទុកធ្វើក្រោយទៅបាទនេះគឺជាបទពិសោធន៍របស់ខ្ញុំណាទី3សាវជ្រាវបន្ថែមបង្កើនចំណេះដឹងឯកទេសយើងដឹងហើយថាការប្រឡងជ្រើសរើសគ្រូ
គឺកម្រិតវិញ្ញាសាមិនដូចការប្រឡងបាក់ឌុបទេការប្រឡងអីក៏ដោយគឺតែងតែមានសំណួរឬលំហាត់កម្រិតមធ្យមកម្រិតស្រួលហើយនិងកម្រិតលំបាកប៉ុន្តែការប្រឡងគ្រូនេះគឺសិតតែមានការកលឹះតិចតួចតិចតួចគ្រប់លំហាត់ចំពោះអាលំហាត់ដែលកាន់តែប្របាក់ជាងគេនោះគឺជាទូទៅគឺជាលំហាត់ដែលយើងជាប់ជាប់អាប្របាក់នោះមានន័យថារំាំង1រំាង2រំាង3រំាង4អ្នកណាក៏គេធ្វើបានដែរប៉ុន្តែដល់រំាង5វាមានកលឹះតិចតួចដែលអាចឲ្យយើងយកបន្ទុកជាប់ហ្នឹងបើយើងទៅរួចអាហ្នឹងគឺយើងជាប់ហ៎ប៉ុន្តែបើយើងទៅមិនរួចគឺមិនជាប់ទេអញ្ចឹងមិនមែនថាយើងធ្វើបានច្រើនលំហាត់ត្រូវទាំងអស់ហើយដឹងតែជាប់ទេណាពេលខ្លះអត់ទេអាលំហាត់កលឹះតិចតួចបន្ទុកវាតិចមែនប៉ុន្តែអានោះគឺជាលំហាត់ជាប់បើយើងដោះស្រាយបានគឺល្អអញ្ចឹងហើយបានទៀមទីឲ្យបងប្អូនហ្នឹងសូមអានសៀវភៅសូមធ្វើលំហាត់សាវជ្រាវឯកសារផ្សេងផ្សេងបន្ថែមបង្កើនចំណេះដឹងលើឯកទេសឯកទេសចង់និយាយដល់បងប្អូនប្រឡងគ្រូគណិតគ្រូរូបឬអីចឹងទៅណាហើយឯកទេសហ្នឹងវាមានតាមឯកទេសទី1ទី2ទៀតសូមបងប្អូនទៅមើលវីដេអូមុនទៅខ្ញុំឧទាហរណ៍ដល់បងប្អូនប្រឡងគណិតរូបអញ្ចឹងគណិតគឺជាឯកទេសទី1មានន័យថាវាមានមេគុណ2បើគេឲ្យ10ពិន្ទុគុណនឹង2បាន20ណាឯកទេសទី2គឺបានតែមេគុណ1ទេឯកហើយនឹងវប្បធម៌ទូទៅក៏មេគុណ1ដែរអញ្ចឹងអាឯកទេសទី1គឺគុណនឹង2ពិន្ទុគឺបានច្រើនអញ្ចឹងបើសិនជាយើងធ្វើឯកទេសទី1បានច្រើនយើងសង្ឃឹមហើយយើងសង្ឃឹមហើយចាសសូមបង្កើនចំណេះដឹងប៉ុន្តែសម្រាប់គ្រូបឋមគ្រូមធ្យមគឺពិន្ទុមានមេគុណ1ដូចគ្នាគណិតអសរសាស្ត្រខ្មែរហើយនឹងវប្បធម៌ទៅគឺមានមេគុណ1ដូចគ្នាគឺมันមានឯកទេសទេគឺប្រឡង3មុខនឹងប៉ុន្តែអ្នកទាំងអស់គ្នាត្រូវតែសើចជ្រូកបន្ថែមដែរណាព្រោះលំហាត់សុទ្ធតែមានកលឹះនៅក្នុងនោះកលឹះតិចតួចប៉ុន្តែខ្លះក៏មានកលឹះធំដែរប៉ាន់បើសិនជាធំពេកគេធ្វើមិនបានទាំងអស់គ្នាអាហ្នឹងមិនអីទេប៉ាន់នឹងកលគេធ្វើបានយើងធ្វើមិនបានណាយើងចាញ់ប្រៀបគេហើយអញ្ចឹងបានថាទៀមទីឲ្យសើចជ្រូកឲ្យបានច្រើនទៅជាទូទៅឧបមាថាគ្រូគណិតអញ្ចឹងឯកទេសគណិតមិនមែនជារឿងសាមញ្ញទេណាសិស្សប៉ាកែទាំងអស់គ្រប់យើឧទាហរណ៍យើងនៅខេត្តកំពង់ចាមឬខេត្តព្រៃវែងឬស្វាយរៀងឬកណ្ដាលអញ្ចឹងចុះឧបមាយើងនៅខេត្តកណ្ដាលសិស្សប៉ាកែទាំងអស់នៅក្នុងខេត្តកណ្ដាលគេដាក់ពាក្យយកតម្រង់មកគណិតអីអញ្ចឹងតើយើងប៉ាកែអត់ប៉ិនមិនមែនប្រកាសថាសិស្សប៉ាកែនោះប្រឡងជាប់ទេពេលខ្លះអត់សិស្សអត់ប៉ាកែក៏ប្រឡងជាប់ដែរអ្នកទទួលបាននិទ្ទេស A ក៏មិនប្រកាសថាមកប្រឡងគ្រូជាប់ដែរមានច្រើនហើយប្រឡងអត់ជាប់ទេវាស៊ីសងទៅលើការសើចជ្រាវនោះអញ្ចឹងអ្នកទាំងអស់គ្នាសើចជ្រាវបានច្រើនអ្នកទាំងអស់គ្នាមានអត្ថភាពជាងគេហើយបាទអញ្ចឹងចំណុចទី3សូមបញ្ចប់ប៉ុណ្ណេះហ្នឹងគឺសើចជ្រាវឯកសារឲ្យបានច្រើនលើមុខវិជ្ជាឯកទេសរបស់យើងវាជាការសំខាន់ចូលទៅដល់ចំណុចទី4ចំឡោយត្រូវមានលក្ខណៈស៊ីជម្រៅត្រូវនឹងសំណួរអានេះគឺជាចំណុចសំខាន់ណាស់មិនមែនដូចការប្រឡងបាក់ឌុបទេបងអូនឆ្លោយម៉ាត់ណាឲ្យដឹងម៉ាត់នោះចំឡោយសំណួរគេសួរយ៉ាងម៉េចត្រូវឆ្លោយឲ្យចំហើយស៊ីជម្រៅទៀតល្មិចដែលហៅថាចំហើយស៊ីជម្រៅខ្ញុំឧបមាថាសំណួរនេះគឺចាញ់ស្ទើររាល់ឆ្នាំតែម្ដងគឺប្រឡងគ្រូគឺកំរខានណាស់កំរខានណាស់ឧបមាថាគេសួរថាហេតុអ្វីបានជាបងអូនចង់ក្លាយជាគ្រូបង្រៀនការនៅប្រឡងបាក់ឌុបយើងចេះតែឆ្លោយបានអូខ្ញុំចង់ក្លាយជាគ្រូបរិញ្ញាបត្រព្រោះវាជាការងាររដ្ឋវាបានប្រាក់ខែមានមុខមានមាត់ក្នុងសង្គមអាចជួយកុមារអាចជួយសង្គមបានណាយើងឆ្លោយអញ្ចឹងបានបន្តួយការយើងនៅប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិណាប៉ុន្តែពេលនេះគឺប្រឡងគ្រូមិនមែនឆ្លោយលក្ខណៈ
អញ្ចឹងបានហៅចម្លើយដែរទេបានបន្ទូដែរតែវាតិចវាមិនចំអ្វីដែលគេនិយាយចុះឆ្លើយមិនដែរត្រូវចំនោះខ្ញុំឲ្យខ្លះខ្លះណាអញ្ចឹងយើងឆ្លើយថាមូលហេតុដែលខ្ញុំចង់ខ្លាចជាគ្រូបង្រៀនព្រោះហើយយើងចាប់ផ្ដើមឆ្លើយយើងដាក់អក្សរកឬក៏ដាក់លេខ1ទៅដាក់អក្សរកទៅចំពោះខ្លួនឯងណាយើងនិយាយខ្លួនឯងទី2ចំពោះគ្រួសារទី3ចំពោះសង្គមឃើញទេវាមានលក្ខណៈអញ្ចឹងចំពោះខ្លួនឯងមានអីគេមានប្រាក់ខែមានការងារធ្វើអីចឹងទៅដល់ពេលចំពោះគ្រួសារមានមុខរបរមួយគ្រប់គងជីវភាពគ្រួសារអីហូរហែចឹងទៅចំពោះសង្គមយើងធ្វើម៉េចមានន័យថាជួយបណ្ដុះបណ្ដាធនធានមនុស្សកសាងសង្គមអីហូរហែទៅណាអញ្ចឹងគ្រប់3ចំណុចហើយយើងគួរតែសរុបបន្តិចនៅខាងក្រោយថាសរុបមកការធ្វើជាគ្រូបង្រៀនគឺមានលក្ខណៈល្អដែលអាចឲ្យយើងអីជាដើមចឹងទៅចុចចុចទៅអ្នកទាំងអស់គ្នាសរសេរណាហ្នឹងមិនមែនចុចចុចទេណាយើងសរសេរទៅលើកពីគុណសម្បត្តិដែលយើងចង់ខ្លាចជាគ្រូបង្រៀនចឹងទៅនេះគឺជាឧទាហរណ៍ខ្លះៗអំពីចំណុចដែលថាចម្លើយត្រូវមានលក្ខណៈស៊ីជម្រៅត្រូវនឹងសំណួរមិនមែនស៊ីជម្រៅហើយទៅណាខុសសំណួរទេស៊ីជម្រៅហើយត្រូវសំណួរផងចឹងសង្ឃឹមតែអ្នកទាំងអស់គ្នាយល់ចំណុចនឹងហើយហើយជួនកាល4សំណួរចូលបញ្យលទាំងអស់មិនមែនតែទីក្តីទេបងអូនហើយគឺការសរសេរបញ្យលអំពីសំណួរគេអញ្ចឹងបងអូនគាត់សរសេរ4 10បន្ទាត់ហើយសរុបឲ្យគេបន្តិចបន្តិចដូចខ្ញុំនិយាយមិញទៅបានហើយមិនបាច់តិចមានតិចតួទីក្តីផ្ដើមទីក្តីមិនចប់មិនមែនទេបញ្យលពេលហ្នឹងគឺលក្ខណៈឆ្លើយបញ្យលនៅនៃសំណួរគេប៉ុន្តែឧបមាថាតែទីក្តីនៅក្នុងអក្សរសាស្ត្រខ្មែរអានឹងបញ្យលឬអធិប្បាយទៅតែអធិប្បាយឬបញ្យលគេណាប៉ិនបើឃើញ5សំណួរបញ្យលទាំងអស់មិនមែនតែទីក្តីទេណាកុំច្រឡំអញ្ចឹងយើងចូលទៅដល់ចំណុចទី5ប្រុងប្រយ័ត្នកុំឲ្យមានលក្ខណៈជាសញ្ញាសម្គាល់អានឹងក៏សំខាន់ដែរណាសញ្ញាសម្គាល់គឺប្រហាក់ប្រហែលនឹងសញ្ញាសម្គាល់នៅប្រឡងបាក់ឌុបយើងអាចទៅមើលនៅវីដេអូមុនទៅហើយសូមបញ្ជាក់បងប្អូនគាត់សួរថាចោះលោកគ្រូបើសិនជាសេះខុសមករំាំងហើយខ្ញុំគូខ្វែងទៅវាមិនទៅអាហ្នឹងតែពិតខុសហើយបងប្អូនអាហ្នឹងហៅសម្គាល់ហើយប៉ុន្តែជាក់ស្ដែងគឺមានមិត្តភក្តិខ្ញុំគាត់ឆោតអញ្ចឹងគាត់ប្រឡងគ្រូហើយជាប់ហើយហ្នឹងអញ្ចឹងជាក់ស្ដែងគឺអត់អីទេប៉ុន្តែតាមពិតអាហ្នឹងជាសញ្ញាសម្គាល់សេះខុសឆោតបានណាបងប្អូនមិនអីទេហើយករណីដូចខ្ញុំនិយាយគាត់ខ្វែងអញ្ចឹងតាមពិតហៅថាសញ្ញាសម្គាល់ហ្នឹងអានឹងខ្វែងប្រប៉ុណ្ណានៃនៅក្នុងកដាស់ប៉ុន្តែតាមជាក់ស្ដែងគឺមានគេជាប់ហើយបើណាខ្ញុំមិនហ៊ានថាអានឹងមិនមែនសញ្ញាសម្គាល់ទេតែជាក់ស្ដែងមានគេប្រឡងជាប់ហើយសរុបមកវិញ5ចំណុចនេះអ្នកទាំងអស់គ្នាត្រូវមានគ្រប់ចំណុចទើបអាចជោគជ័យទៅលើការប្រឡងជាពិសេសចំណុចទី3សាវជ្រាវឯកសារបន្ថែម5រំាំងបើធ្វើបានជាប់ធ្វើបានល្អទាំង5ចម្លើយមានន័យថាយើងទៀបទាត់ហើយគឺត្រូវទាំង5គ្រប់ឯកទេសយើងសង្ឃឹមទៅបើសិនជាយើងធ្វើបានទាំង5ចំណុចនេះហើយអាចចំណុចទី3យើងធ្វើល្អហ្នឹងគឺសង្ឃឹមទៅប៉ុន្តែសូមអ្នកទាំងអស់គ្នាត្រូវគិតថាការប្រឡងបច្ចេកមិនមែនប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិទេបច្ចេកគ្នាណាអ្នកដែលបានបន្ទុកខ្ពស់ជាងគេគឺជាប់ហើយអ្នកបានពុះបន្ទុកពូជគេគឺជាប់ហើយអញ្ចឹងនៅវីដេអូឃ្លីបនេះខ្ញុំសូមបញ្ចប់ប៉ុណ្ណេះហើយសូមអធិស្ឋានរាល់ចំណុចដែលខុសឆ្គងនៅក្នុងវីដេអូនេះហើយបើអ្នកទាំងអស់គ្នាយល់ថាត្រឹមត្រូវសូមអនុវត្តចោះប៉ុន្តែបើអ្នកទាំងអស់គ្នាមិនច្បាស់ត្រង់ចំណុចណាមួយឬមិនយល់ស្របសូមកសូមកុំអនុវត្តអីបាទអ
អញ្ចឹងអរគុណសូមជម្រាបលា